កាលពីមុនមានភិក្ខុនៃឥឡូវស្រីស្រីនឹងស្រុកខ្មែរយើងដូចអត់ឃើញបួសទេប៉ុន្តែប្រទេសគេឃើញមានបួសប៉ុន្តែមិនដឹងជាគេបួសតាមរបៀបណាទេបើតាមសេចក្តីខ្លះដែលមានសម្ដែងមកថាលង្វែកសាសនាមាន6លើកពុទ្ធសករាជនិយាយពាក្យឲ្យងាយស្ដាប់ព្រះពុទ្ធបរិណិព្វានទៅបាន509ឆ្នាំភិក្ខុនៃគឺដាច់ពូជបាត់ទៅហ្មងអាម៉េចបានអត់មានថាមកពីដាច់ពូជអាម៉េចបានដាច់ថាងាប់អស់ហើយលែងមានហើយក៏ប៉ុន្តែឥឡូវនេះមានភូមិមាមានស្រីលង្កាឃើញស្រីបុះដែរអាហ្នឹងអាត្មាអត់យល់ទេមិនដឹងជាគេបុះតាមរបៀបណាទេយើងអត់និយាយបានអត់ថាបានទេរឿងរបស់គេប៉ុន្តែបើទៅតាមសេចក្តីដែលអាត្មាសិក្សាជួបហ្នឹងគឺលង្វែកសាសនាទី1ព្រះពុទ្ធបរិណិព្វានទៅបាន509ឆ្នាំលែងមានភិក្ខុនៃបានន័យថាស្រីស្រីហ្នឹងអត់មានទៀតទេបុះជាភិក្ខុអ្មេចបានអត់មានថាដាច់ពូជអ្មេចបានដាច់ពូជគឺងាប់អស់ហលីងចឹងតែមកណាអាហ្នឹងចឹងញាតញោមប៉ុន្តែឥឡូវនេះមាននៅប្រទេសគេប៉ុនស្រុកខ្មែរយើងអត់ទេមានតែយាយជីទេយាយជីហ្នឹងគឺមានស្លៀកសពាក់សហើយយាយជីហ្នឹងវាមានយាយហ្នឹងវាមាន3ឯងយាយនៅវត្តមានយាយជីយាយចង់យាយជួយវាមាន3ហ្នឹងអានឹងវាមាន3ណាមិនមែនយាយនេះទេມັນកុំមើលមុខມັນលងចន្ទាມັນបានថាយាយនេះទេណាអានឹងវាមាន3ណាអ្នកនៅវត្តមានយាយជីយាយចង់យាយជួយមាន3យាយជីគឺយាយដែលមានធម៌មានអាណាសិល8សិលអីចឹងក្នុងចិត្តសន្តានចឹងទៅណាហើយកាយវិការអីហ្នឹងគឺថាមានរបៀបរៀបរយស្អាតស្អំប៉ិនយាយជីខ្លះយាយជីខ្លះឆ្លោយទៅមកប៉ុន្តែមានយាយជីនេះទេណាយាយជីខ្លះឆ្លោយទៅមកដល់ឯងចេះធោចេះអាច្បាស់លាស់បន្តិចឃើញវិន័យលោកដល់ដឹងវិន័យលោកទៅចាប់ថ្នាក់អូយលោកធ្វើចឹងខុសវិន័យលោកធ្វើចឹងខុសវិន័យលោកធ្វើចឹងខុសវិន័យបាម៉ាត់ដៃធ្លាក់ចូលស្រះទឹកអីវិញស្អីក៏ខុសដែរចឹងបានពាក្យខ្មែរគេថាប្រពន្ធចេះអាសរមើងងាយប្តីអាចារ្យចេះវិន័យមើងងាយលោកមិនមែនតែអាចារ្យតែយាយជីចេះវិន័យក៏មើងងាយលោកដែរប៉ុន្តែមិនមែនយាយជីវត្តយើងនេះទេយាយជីវត្តគេនោះទេយាយនឹងសង្ស័យងាប់បាត់ហើយគេថានេះសង្ស័យណាប៉ុន្តែងាប់ឲ្យរស់ទេប៉ុន្តែសង្ស័យអាហ្នឹងអញ្ចឹងណាញោមហើយមានយាយខ្លះទៀតរក្សាសិល8អញ្ចឹងហើយអ្នកសិល5ចូលហូបបាយជាមួយនឹងគាត់ថាម៉េចទេកុំហូបបាយជាមួយខុសវិន័យខុសវិន័យបានតែអ្នកសិល8ដូចគ្នានិយាយដូចឈួតគេហូបបានតែទាំងអស់គ្នាណាអ្ហ៎មួយអ្នកអត់សល់សងក៏ហូបបានដល់គ្នាតំណាងបាត់ថាហូបមិនតន់គេប្រាប់ថាហូបមិនតន់គេអញ្ចឹងហ្មងនោះកុំអារបៀបមកនិយាយធ្វើក្រាន់បើឯងវិញធ្វើដូចគេមិនដឹងរឿងយេជ្រះក្អែលអូស្រឡាញ់អាងើហ្នឹងណាស្រឡាញ់មកអូយោទៅហ្នឹងទិញយោទៅអាហ្នឹង 50,000 ឲ្យលុយហើយហ្នឹងហើយកណេអាហ្នឹងអញ្ចឹងនិយាយអូជ្រះក្អែលអញ្ចឹងហ្មងនឹងឯលោកមិននិយាយមិននិយាយតែនិយាយគឺចឹងញាតិញោមគិតមើលគិតណាណាសំខាន់បើថាយើងរក្សាសិលអីក៏ដោយឲ្យវាស្អាតវាស្អំទៅឃើញកន្លែងណាខុសយើងទូលចាប់អធិការលោកគ្រូអើយលោកគ្រូថ្វាយអង្គមនេះកាលណាឃើញកូននេនមួយធ្វើចេះមិនសមសមឥឡូវសុំទូលប្រគេនលោកគ្រូនឹងមេត្តាជួយកែស្រួលណាអានឹងល្អមកណាញោមល្អហើយបើឯងមិនទូលគ្រូធំអីដឹងអីទៅដល់លេងទៅដល់ចង្អុលមុខណាណាណាលោកឯងធ្វើចឹងខុសហ្នឹងខុសហ្នឹងមិនត្រូវទេលោកធ្វើចឹងខុសហ្នឹង
សិក្សាវិន័យកន្លែងនេះម្ដងទៀតនេះណែលយមែនតែនហ្មងញោមគ្នាអញ្ចឹងបានឡងចាន់ថាចេះអត់ម្បានហ្នឹងមកពីរឿងអញ្ចឹងមកពីរឿងអញ្ចឹងញាតញោមមើលតែដូចរឿងស្មៅរឿងសម្រាមអីក្នុងវត្តក៏អញ្ចឹងដែរបើយើងចេះដឹងពិតប្រាកដយើងច្បាស់លាស់ចង់ឲ្យវត្តអារាមនឹងស្អាតបាតយើងរៀបចំធ្វើអីខ្លះយើងទាញបោសទាញអីបោសសម្អាតអូស្អាតស្អាតទៅកុំលេងទៅដល់ប្រាប់លោកហើយដឹកគុណអើយលោកគ្រប់អង្គមិននឹងឆានបាយឲ្យសឹងឆានបាយឲ្យសឹងគ្មានតកោបសម្រាមមកចេះចុះចេះចុះឈោស្មៅជុកអីទៅនាំគ្រប់អង្គទៅនាំអង្គទៅនាំគ្នាទៅណែអាហ្នឹងកុនទៀតញាតញោមចូលលក្ខណៈប្រើលោកតេហ្នឹងហើយហើយតាហ៊ានប្រើលោកហើយគឺចេះហ៊ានជេរលោកហើយជេរលោកគឺមិនខ្លាចបាបមិនខ្លាចនរទេប៉ិនជេរអីមិនជេរចុះសំខាន់បើយើងដឹងថាអាហ្នឹងវាឈួតហើយគឺយើងកុំខឹងតែបើថាមនុស្សត្រង់ត្រូវជេរអាហ្នឹងយើងគួរពិចារណាដែរថាបើថាមនុស្សហ្នឹងវាមិនគ្រប់ទឹកវាសរសៃប្រសាទវាលប់កជ្រិលអីយ៉ាងណាឬក៏ថាគ្នាគ្រុនចាញ់គ្រុនអីយ៉ាងទៅអាហ្នឹងគ្នាជេរហ្នឹងយើងកុំប្រកាន់គ្នាវាអត់មានប្រយោជន៍អត់មានខ្លឹមសារអីទេហ្នឹងសំខាន់យើងណែយើងអ្នកធនអ្នកអានអ្នកចូលវត្តអារាមចេះដឹងអីហ្នឹងគឺថាប្រុងប្រយ័ត្នឲ្យមែនទែនកុំចេះតែវាយតម្លៃមើលងាយលោកចេះអញ្ចោះអញ្ចេះអញ្ចោះកុំអីសោះអាត្មាទោះបីជាអង្គខ្លះលោកមិនប៉កែសំដែងអង្គខ្លះលោកមិនសូវចេះដឹងច្រើនក៏អាត្មាមិនមើលងាយដែរឲ្យតែត្រឹមត្រូវឲ្យតែស្មោះត្រង់កុំវាយវេអាត្មាចូលចិត្តណាស់តែបើលោកក៏ដោយហ៊ានតែវាយវេអីហ្នឹងអូអាត្មាដឹងរឿងគឺនិយាយហើយដូចជាសក្កែកអីវត្តខ្លះបានកឋិនបានអីលេងស៊ីលុយស៊ីអីទិញនេះទិញនោះឲ្យម៉ែឲ្យឪទិញជ្រូកទិញអីនោះតឡុងចន្ទថាដឹងរឿងគឺនិយាយហើយມັນខ្លាចអ្នកឯងស្អប់ទេណាມັນខ្លាចស្អប់ទេធម្មតាទេយើងនិយាយឲ្យខ្មាស់គេចេញម្ដងកុំឲ្យនៅអញ្ចឹងទៀតអីរឿងវត្តអារាមមួយមួយតែអសរលោលលួយលលលួយលលលាក់លលលេងលលលៀមតែអសរលោហ្នឹងលលលោកសពគ្រប់បែបយ៉ាងហើយបើយើងធ្វើអីវាស្មោះត្រង់ទៅគេស្រឡាញ់យើងសឹងលើកទូលញាតញោមដូចចៅអធិការវត្តមួយនោះលោកប្រសពក្នុងការចាត់ចែងដូចជាកសាងនេះកសាងនោះណាបើសក់ជើងវត្តគេស្រឡាញ់គេរីលុយគ្នាទិញឡានប្រគេនលោកទៅមកណែលុយអញ្ចឹងបើឡងចាន់ថាគ្មានណាទិញឲ្យទេអាមុននោះក៏ឡាប់ខូចអស់ហើយអានេះទិញខ្លួនឯងទេណាមិនទៅយកលុយវត្តទិញទេខ្ញុំចេះហ៊ានណែកំឡាំងស្មងញើសឈាមខ្លួនឯងទេខំទេខំនិយាយអញ្ចឹងទៅញាតញោមបូជាប្រគេនញោមជូនញោមខ្លះអញ្ចឹងទៅគឺណាម៉ែឪគឺចិញ្ចឹមយន្តិចមិនដាច់ទេទៅជូនគាត់ទៅលេងសៀមរាបអង្គរវត្តដើរលេងទិញនេះទិញនោះហើយជូនលុយគាត់ចាយទៀតឡានរបស់យើងមានយើងជូនគាត់ដើរលេងទៅមានទៅទៅស្អីអ្នកណាអញ្ចឹងមែនទេកុំឲ្យទៅយើងទៅយកលុយវត្តមកទិញបានវាខុសនៅមានបញ្ហាអីហើយណាមួយក៏មិនចង់ទិញទេចង់ថាមានលទ្ធភាពចង់ធ្វើផ្ទះឲ្យញោមឲ្យស្អាតមួយប៉ុន្តែវាអត់មានលទ្ធភាពហើយណាមួយទៀតបើយើងទិញអាយានជំនិះហ្នឹងប្រយោជន៍ស្អីខ្លះដូចប៉ោយប៉ែដូចអីបើអាណាក៏យកឡានមកយកយើងម្សិលមិញអញ្ចឹងហ្នឹងខ្ញុំម្សិលមិញហីម្សិលមួយថ្ងៃបួនកើតខែកដឹកហ្នឹងអាត្មាទេសនៅផ្សារប៉ោយប៉ែនោះក្រុងប៉ោយប៉ែនោះទៅទេសកឋិនហ្នឹងហីនឹងវ៉ុនហ្នឹងហីអាណាក៏យកឡានមកយកយើងមែនណាយានជំនិះខ្លួនយើងហ្នឹងកណេះទៅហ្នឹងដូចប៉ុនមួយថ្ងៃ4 5ហ្នឹងបើជិះតែម៉ូតូជិះតន់ប៉ុនគេអញ្ចឹងវាតលមានឡានហើយឡានហ្នឹងមានតឡានថ្មីស្អីឡានកាចាំងគាត់នៅកង់សកលាអស់ហ្នឹង
ចឹងបានថាយើងគិតពិចារណាចង់ចាប់ទោសអូសដំណើរជាមួយលោកជាមួយអីហ្នឹងឲ្យចេះប្រើខួរក្បាលពិចារណាផងអ្នកដែលប្រកាយជេរលោកថាលោកមើងងាយលោកហ្នឹងឃើញទេគិតពិចារណាផងជួនកាលអ្នកខ្លះណាអត់មានធ្វើអីទេជេរទៅលោកក៏ប៉ុន្តែគេជេរបានលុយហ្នឹងមានម្នាក់នោះពីមុនធ្វើគ្រូឯងនៅស្រុកកោបរិយគាត់ទៅចូលប៉នឹងព្រឹបគេចូលគេរៀនជេជេបានជោគជ័យគេជេចេញផ្ទះថ្មហើយមានឡានជិះទៀតគាត់ទៅជេលោកអាចោថងយាមអីហ្នឹងណាកើតផ្ទះថ្មហើយមានឡានជិះទៀតឥឡូវកាលពីមុនធ្វើគ្រូបរៀនដូចគ្នាគ្រូម្នាក់គាត់និយាយថាទេអាហ្នឹងឥឡូវតាំងពីវាចូលប៉នឹងមកឥឡូវវាជេវាអីហ្នឹងទៅឥឡូវអេវាមានផ្ទះថ្មមានឡានជិះទៀតឯងនេះណាល់វាដែរជិះម៉ូតូកាចាស់ណែគាត់ណាអានឹងអញ្ចឹងឯងជេរលោកចេញឡានចេញផ្ទះញោមឯងនាំគ្នាជេរលោកតាមគេទៀតទៅញោមជេរោជេរមិនចេះគិតជេរោហ្នឹងហើយគ្មានបញ្ហាទេញោមបនផ្សេងបាបផ្សេងញោមអ្នកណាធ្វើអ្នកនឹងបានអត់មានបង្ខិតអត់មានបង្ខំទេហើយអាត្មាសំដែងនេះគាត់តបតតតាំងជាមួយអ្នកខមមិនជេរអាត្មាតាមពេកនឹងប្រហែលថ្ងៃមុនក៏គេជេរខ្លាំងដែរកណ្ដសរុបអ្នកជេរសរុបអ្នកជេរសរុបអាអ្នកមិនជេរសរុបទាំងអស់ឡើង6 7ទេ400 800វ៉ាន់នោះគាត់ទៅជេរហ្នឹងគាត់អ្នកជេរអ្នកសរសើរលេងឡំគ្នានៅហ្នឹងហ្នឹងហើយប៉ុន្តែយើងកុំខ្វល់កុំឈឺក្បាលអីអានេះគឺជារឿងធម្មតាទេញោមពីព្រោះញោមក៏ជួបបញ្ហាណាអាត្មាអ្នកបួសលោកម្ចាស់គ្រូព្រះអង្គក៏ជួបបញ្ហាញោមនេះក៏មានបញ្ហាអញ្ចឹងមែនទេញោមជឿមានបញ្ហាទេគ្រប់គ្នានឹងជីវិតនៅតែរស់បញ្ហានៅតែមានហើយរឿងបញ្ហាតិចឬបញ្ហាច្រើនឃើញទេអ្នកបួសនេះក៏ថាអ្នកបួសនឹងអស់បញ្ហាណាត្បិតថាអត់មានប្រពន្ធអត់មានកូនលាម៉ែលាឪអត់មានអាឡ័យជាមួយជ្រូកគោក្បីផ្ទះសបែងដីធ្លីក៏ប៉ុន្តែក៏នៅតែមានបញ្ហាដែរបញ្ហាស្អីគេបញ្ហារឿងត្រង់ថាទី1ជួនកាលសិក្សារៀនសូត្រធម៌អាមិនចេះអានឹងក៏បញ្ហាដែរទី2ចេះហើយគេអត់ត្រូវការទី3ឃើញទេទី3ទី3បុះហើយអីហើយថានៅចាំវត្តអារាមសិក្សារៀនសូត្រធម៌អាសិក្ខាវិន័យថ្វាយគុំព្រឹកល្ងាចក្រែងញោមគាត់ដឹងទុក្ខតរៈគាត់ចេះគិតចេះគូទីបំផុតគាត់បានអីឆ្ងាញ់គាត់លេងតែគ្នាគាត់អត់គាត់អត់មានគិតលោកសោះឃើញទេដល់ពេលគាត់គិតគាត់មកវត្តពេញទៅវិញពេញលើសដើមអាហ្នឹងគិតនោះគិតផ្កាប់មុខតែហ្មងឃើញទេបុះលោកហ្នឹងមិនមែនស្រួលទេញោមមិនមែនស្រួលទេអីខ្លះគេថាបុះលោកមានបុះលោកមានអឺបើបុះលោកមាននាំគ្នាទៅបុះបានគ្នាដេញប្តីដេញអីឲ្យទៅបុះទៅបានគ្នាបុះលោកហ្នឹងមានមុំណាស់លោកដល់តែមានខ្លាំងពេកអាក្រាស់សັດសក់ក៏អត់លុយទិញដែរមានមុំណាស់លោករាល់ថ្ងៃនេះ10ឆ្នាំជាងឯងនៅតែមកកផ្លេហ្នឹងតែមកកផ្លេហ្នឹងមិនដឹងដូរអីនៅតែមកកផ្លេហ្នឹងហើយបើញោមផ្សេងពីលោកឃើញទេមកបន់អញ្ចឹងផ្សេងតោការគេផ្សេងអាអង្គុយនិយាយដើមគេខោអាវផ្សេងអាអង្គុយនិយាយដើមម៉ែក្មេងខោអាវផ្សេងអាអង្គុយលេងទឹកក្រហមខោអាវផ្សេងមកអាទៅបនខ្មោចខោអាវផ្សេងអាទៅការខោអាវផ្សេងអាទៅឡើងផ្ទះខោអាវផ្សេងធ្វើលោកមិនដឹង
ផ្សេងទាំងអស់ហ្នឹងអាអង្គុយចាក់អូចប្តីឯងខោផ្សេងអាអង្គុយចាក់អូចម៉ែក្មេកម៉ែក្មេកក៏អញ្ចឹងអង្គុយចាក់រូបកូនភាសាថាអោផ្សេងដល់លោកតែមកកាផ្លេហ្នឹងមានស្អីលើសហ្នឹង10ឆ្នាំជាងតែប៉ុណ្្នឹងខោមខោអោមអោគ្មានអាណាគឺលោកហ្នឹងទេមកបើលើកគេជេរតែទេអានេះខោមខោអោមអោគឺលោកហ្នឹងទេមកគ្មានថាឲ្យអាណាទេថាឲ្យលោកហ្នឹងមកណាតែប៉ុណ្្នឹងគ្មានអីលើសហ្នឹងទេគេណាអញ្ចឹងបានថាយើងហ្នឹងវាយើងហ្នឹងវាប្រសើរជាងលោកច្រើនមកណាយើងត្រូវការអ្វីបានតាមចិត្តចង់ទៅឯនេះក៏បានចង់ទៅឯនោះក៏បានចង់ធ្វើអីក៏បានណាតាមចិត្តតែលោកអត់ដូចយើងទេដូចតឡាចក្នុងបលាងាកទៅណាក៏មុតងាកទៅណាគេថាអ្នកចាំមើលលោករាល់ថ្ងៃភ្នែកដូចភ្នែកមនុស្សលោកមើលញោមតាមអង្គឯងភ្នែកពីរប៉ុន្តែឥឡូវនេះញោមមើលមកលោកប្រមាណអ្នកឥឡូវនេះទាំងអស់គ្នាហ្នឹងឯងភ្នែកពីរពីរឥឡូវប្រមាណ700អ្នកជាងនេះមិនស្រួលឬក៏ក្បែរ100ទៅណាបើមិនបាន100គឺនេះច្រើនមកណាមើលមកលោកដល់លោកមានភ្នែកពីរទេមើលទៅញោមអញ្ចឹងញោមអាចប៉ាន់ស្មានអាចវៃតម្លៃបានទាំងអស់ញោមខ្លះថាទេអញចូលចិត្តញោមគ្លៀបមើលមកអញស្អប់លោកហ្នឹងញោមមួយទៀតថាម៉ាទេចឹងចឹងអញលួចតណប់ជើងលោកដឹងទៅបានណាប៉ុន្តែម្ចាស់បុណ្យណាសន្យាគ្នាហើយដេកខ្លួនឯងពាក់បែកជើងលេខមិនឥឡូវតែអត់បានតណប់ជើងរឿងចឹងណាមកខំអួតប្រាប់គេហើយហ្នឹងហើយគ្នាហ្នឹងហើយចឹងបានថាញាតញោមមើលចឹងបានថាអ្នកបួសនោះគឺផ្សេងហើយដល់ឲ្យយើងចាំមកមើលចាំមកចាប់កំហុសហ្នឹងព្រោះឯណាទៅបួសបាននោះស្រុកឥឡូវនេះមិនមែនព្រះអរហន្តចិត្តធ្ងន់ដោយដៃចង់អ្នកឯងធ្វើអ្វីធ្វើអ្វីក៏មិនខឹងណាដូចជារឿងព្រះតេសទ្ធេអីអញ្ចឹងអារឿងសត្វក្រៀលសត្វក្រៀលលេបអាដុំអីកែវមណីនោះហ្នឹងហើយនេះអាត្មាធ្លាប់មើលជួបដែររឿងហ្នឹងហើយក៏មានក្រសែវីដេអូដែលព្រះអង្គគ្រូកេតុធម្មោសំបុណ្យធឿនសម្ដែងដែរឃើញទេព្រះអង្គព្រះភិក្ខុមួយអង្គហ្នឹងឃើញទេសូម្បីតែសត្វក្រៀលលេបហើយហ្នឹងជាងកែវមណីមកសួរហ្នឹងឃើញហើយណាអត់ហ៊ានប្រាប់ថាក្រៀលនឹងលេបទេខ្លាចគេវាយអាសត្វហ្នឹងងាប់អញ្ចឹងមែនទេញោមខ្លាចគេវាយសត្វហ្នឹងងាប់អត់ហ៊ានទេដល់អត់ហ៊ានអាម្ចាស់អាអ្នកអញ្ចាំសាច់ហ្នឹងជាងហ្នឹងជាងកែវមណីហ្នឹងគេថាអូលោកហ្នឹងលួចលោកហ្នឹងលួចហើយលោកមិនតបមិនតអីទេឥឡូវបើប្រាប់ថាណែក្រៀលនឹងលេបបំវាយអាហ្នឹងតងាប់សត្វហ្នឹងវាយតងាប់ហើយលោកមិនប្រាប់ឯណាដល់អញ្ចឹងគេចោតលោកគេវាយលោកវាយជិញឈាមតាមភ្នែកទៀតនោះមិនធម្មតាតាមតិចតាមអីទៀតនោះក្នុងរឿងហ្នឹងប៉ុន្តែលោកមិនតបមិនតដល់ពេលជិញឈាមអញ្ចឹងទៅអាសត្វហ្នឹងវាឃើញឈាមហ្នឹងវាមកចង់ផឹកឈាមហើយអាបរោះនឹងខំដាក់មកជើងងាប់ទៅក្រៀលនឹងគាត់ថាសត្វនឹងងាប់បានវិខុនឹងប្រាប់ថាកែវមណីនឹងគឺត្រូវសត្វនឹងលេបដល់អញ្ចឹងអត់ទុកចិត្តទៀតអត់ទុកចិត្តទៀតដល់ឲ្យវះវះមើលឃើញមែនដល់ឲ្យឃើញមែនជាសួរចុះលោកម្ចាស់ពីមុនមិនបានប្រាប់ខ្ញុំកណាណាទេបើអាត្មាប្រាប់ពីដើមញោមឯងនឹងសម្លាប់សត្វនឹងអញ្ចឹងអាត្មាមិនប្រាប់ដាច់ខាតឃើញដល់សត្វនឹងស្លាប់ឯងបានប្រាប់ដល់ប្រាប់ដឹងខ្លួនឯងមានទោសមានកំហុសឃើញ
នៅពីខោចំណន់ហ្នឹងឃើញលោកត្រាំបានហើយចោះលោកឥឡូវសុកចិត្តឲ្យគេវាយអញ្ចឹងហេអេតើមកយួយនេះយ៉ាងលោកម្ចាស់គ្រប់អង្គនេះវិញសើទ្វារ8ទ្វារ3ទ្វារ4ក៏3លក្ខកូនកាឡាផ្សោឬកូនចិនចាក់សាបក្រាបជន់កកណោបាច់ការស្វាហែកដងខ្ចីកុំចេះហ៊ានដូចថ្មឯវិញទ្វារ8បាច់ចូលទេតែប្រឡោះមួយណាកាន់ស្បៃជើងយិតឯមួយឆ្នះដៃទេមកចង់តុយណាទៅអាយាមដោយយាមអាស្បៃជើងអត់ដល់អាស្បៃជើងទៅមកម្នៅសិនអើយមិនមុខអីឡុងញ៉ាន់ថាទេឃើញទេញោមឯងនឹងធ្វើលោយមកមកឡានភ្លុះហ្នឹងហ្នឹងឯងឡានភ្លុកធ្លាក់ចូលកលុកចូលទឹកហ្នឹងអាហ្នឹងអាថ្មបើញោមឯងមិនដឹងទៅដល់អាញាបាត់អើយមកធ្វើក្រាន់បើឯវិញហើយញោមខ្លះគាត់ថាទេកាលតែមិនតាន់កឡាប់ឡានសូវស្អាតដល់កឡាប់ឡានហើយស្អាតជាងមុនហ្នឹងហើយបាទអាថ្មផ្ដាំទៅវិញថាញោមឯងចង់ស្អាតងាយទេជិះឡានឲ្យកឡាប់ដោយអាថ្មដែរទៅនឹងឡើងមកវិញគឺស្អាតហ្មងអញ្ចឹងលោកញោមឯងបាត់ហ្នឹងជិះម៉ូតូចូលប្រេងមើលបំងើបមកស្អាតឥឡូវណាអេអេញោមនេះញោមនេះរស់រឿងណាហ្នឹងហើយណាអត់អីទេញោមមិនបញ្ហាអីទេអីវិសុខនៅខេត្តកពតស្ដាប់ឮច្បាស់ទេនេះវិសុខដឹកគុណដុងចាន់នីណាហើយច្បាស់ព្រោះសាធុចេះស្ដាប់ទៅស្ដាប់ទៅញោមស្ដាប់ទៅនឹងហើយចុះប៉ោះតកែវម៉ោង6ដល់ម៉ោង7ប៉ោះតកែវម៉ោង6ដល់ម៉ោង7 1ប៉ោះប្រាសាទនាងខ្មៅម៉ោង6ព្រឹកដល់ម៉ោង7ព្រឹកប៉ោះវិសុខ Fresh SM ម៉ោង7ល្ងាចដល់ម៉ោង7យប់ថ្ងៃវិសុខអង្គរសុនលីម៉ោង9កន្លះដល់ម៉ោង10អញ្ចឹងតកែវនឹង2ម៉ោងកន្លះហើយនៅខេត្តកពតនៅភ្នំពេញនៅកំពង់សោមនៅប៉ោយប៉ែតអីទៀតហ្នឹងចេះស្ដាប់ទៅខ្ញុំស្ដាប់ទៅមិនបាច់ជួយបងប៉ោះអីមរៀលទេចេះស្ដាប់ទៅស្ដាប់ទៅខ្ញុំព្រោះតាធោព្រោះតាស្ដាប់ទៅហើយស្ដាប់ហើយក៏មានចិត្តស្ដាប់ទៅហើយសប្បាយបងម៉ាណាអូយបានស្ដាប់ដឹកគុណមានញោមខ្លះគាត់ថាអូយស្ដាប់ដឹកគុណសុបាយកើតទុកទាំងបាល់ម៉ាមគាត់ថាបានស្ដាប់ហើយរំសាយស្ដាប់ហើយស្ដាប់ទៀតមិនធុញទេបដិជ្ជគុណហើយកើតអីចឹងញោមណងាយកណេះចៃណាចឡោតញាតញោមមើលកណេះចឡោតចឹងណងាយបានស្ដាប់ហើយចង់ស្ដាប់ទៀតសុបាយចិត្តសบายចិត្តនឹងដឹកគុណទេដឹកគុណសំដែងហ្នឹងហើយអត់អីទេញោមឲ្យតែញោមសบายអាត្មាក៏ត្រេកអរជាមួយញោមដែរពីព្រោះសំដែងធម៌ជាទូទៅគឺចង់ឲ្យញោមសบายអត់ចង់ឲ្យញោមពិបាកចិត្តទេបាទអាត្មាចង់ឲ្យញោមពិបាកចិត្តអាត្មាអត់ទេយ៉ាងទេនិយាយត្រង់មកអត់ចេះនិយាយលាក់លៀមទេគឺនិយាយធម្មតាដូចគេដូចឯងចម្រើនពរញាតញោមការធ្វើបុណ្យនឹងទៀតណាគេតែអញ្ចឹងតែអារបៀបខ្យល់ចាប់ហ្នឹងហើយប៉ិនទៅឡងចន្ទាទេធម្មតាអញ្ចឹងលឺហ្នឹងហើយតែតែអញ្ចឹងចង់អ្នកណាមន់ក៏មន់មិនមន់ក៏អត់ដឹងមិនដែលវស្អីទេអញ្ចឹងណាញោមសំដែងតែអញ្ចឹងសម្ដែងតែយ៉ាងទេអញ្ចឹងហ្នឹងហើយឥឡូវនេះប៉ណ្ណឹងនិយាយប៉ណ្ណឹងសិនចុះ
ហើយបើកជេទៀតមើលឲ្យថ្ងៃក្រោយទេទៀតតែទេរហូតហ្មងឥឡូវនេះនិយាយពីរឿងកឋិនបន្តិចដើម្បីកំឲ្យញាតញោមជាពិសេសគឺញោមម្ចាស់បុណ្យខំកាត់មកតាំងពីក្រុងភ្នំពេញនៅម្ដុំណាចាផ្សារហេងលីនៅម្ដុំផ្សារហេងសួយហ្នឹងណាសាធុហ្នឹងបានអញ្ជើញមកនេះដើម្បីធ្វើបុណ្យកឋិនហើយធ្វើបុណ្យកឋិនម្លឹងម្លឹងនេះមើលត្រៃមើលលៀងនេះច្រើនមកណាញោមច្រើនខ្លាំងណាហ្នឹងហើយគួរជ្រះថ្លាមែនញោមណាហ្នឹងហើយហើយចង់ដឹងអំពីអត្តន័យកឋិនពាក្យថាកឋិនមកអំពីកថាធាតនិងអិណបច្ច័យដែលលោកសម្ដៅយកពុទ្ធដីកាដែលព្រះអង្គសម្ដែងទុកគឺការប្រជុំនៅរូបធម៌និងនាមធម៌សម្ដៅនៅក្នុងអត្ត២យ៉ាងរបស់កឋិនកឋិនហ្នឹងក៏មានអត្ត២យ៉ាងអត្តទី១លោកប្រែថារស់នៅបានដោយក្របានដោយកម្រកថតិកញ្ឆេនជីវតៃតជាកថណរុក្ខោសភាវៈណាដែលរស់នៅបានដោយក្របានដោយកម្រសភាវៈនោះលោកឲ្យឈ្មោះថាកថនណែកថននឹងហេតុអ្វីបានជាក្នុងអត្តទី១លោកសំដែងថារស់នៅបានដោយក្របានដោយកម្រពាក្យថារស់នៅបានដោយក្របានដោយកម្រក្នុងទីនេះគឺកម្រក្រនឹងធ្វើឲ្យត្រូវជាកថនគឺក្រកម្រនឹងធ្វើឲ្យកើតឡើងជាកថនពេញទីអេដល់អញ្ចឹងយ៉ាប់ទៀតហើយចុះបើក្រកម្រអញ្ចឹងអាមិនកថនគ្រប់តវត្តហ្នឹងអាមិនទៅវិញទៅថារឿងក្រកម្រនេះអាចចេះទេរឿងក្រកម្រធ្វើឲ្យកើតឡើងជាកថននេះគឺសំដៅដល់អ្នកបួសទេមិនមែនសំដៅដល់យាយតាពុទ្ធបរិស័ទទេយាយតាពុទ្ធបរិស័ទមិនក្រមិនកម្រទេធ្វើបានងាយទេមកតាហែចូលវេហើយអីហើយយ៉ាងកាញ់ហើយគឺងាយហើយអារឿងក្រអារឿងកម្រគឺភិក្ខុសង្ឃដែលលោកធ្វើកិច្ចរបស់លោកក្នុងកិច្ចការងារក្រាលក្រងតើជីវរនឹងកាត់ដាច់ឬក៏មិនដាច់មានខ្នាតមានបន្តត់ក្រិតក្រមត្រឹមត្រូវដែរឬទេគណាអានឹងដែលថាក្រកម្រគឺអញ្ចឹងចឹងបានកឋិនលោកប្រែថាឈើស្នឹងកឋិនលោកប្រែថាឈើស្ដឹងណែមិនទៅអញ្ចឹងទៅវិញទៅដែលលោកប្រែថាឈើស្ដឹងគឺឈើ4ដើមដែលគេកាប់ចេញចាក់ដើមហើយគេបោះជា4ជ្រុងអញ្ចឹងចៃវរហ្នឹងត្រូវទាញមួយជ្រុងមួយដើមមួយជ្រុងមួយដើម4ជ្រុង4ដើមទាញឲ្យតឹងមកលោកកាត់ចេះកាត់លោកដេចេះតែដេសពគ្រប់បែបយ៉ាងណាវាក្រអញ្ចឹងក្រដេហ្នឹងវាត្រូវវាកាត់វាត្រូវអីអញ្ចឹងឃើញណាមួយយ៉ាងទៀតលោកប្រែតែឈើស្នឹងគឺឈើស្នឹងលោកប្រៀបធៀបដោយបកលគោបកលគោទៅតកាត់ចេញចាក់ដើមហ្នឹងញោមមិនសក់សបោវាចេញអញ្ចឹងមែនទេរំលែងវាសពគ្រប់ហើយសម្រួចវាទៀតហើយបោះភ្ជាប់នឹងដីបកលគោនឹងវាដោះវាដោះដោយកម្រក្រនឹងបានរស់យ៉ាងណាកឋិននឹងក៏ក្រកម្រអញ្ចឹងដែរអានឹងសំដៅដល់ភិក្ខុសង្ឃទេញោមប៉ិនសម័យឥឡូវបើគិតថាក្រកម្រដូចវាមិនសូវបើសម័យព្រះអានឹងដូចច្រើនញោមពីព្រោះ
ចំណន់ពុទ្ធកាលអីនេះសម្ពតកឋិនអីនេះគឺវេហែប្រកេនគឺកណាត់សទេមិនមែនមានពួរមានសម្បុលស្អាតអីចឹងទេតាកណាត់សសុទ្ធចំណន់នោះខ្ញុំឯងកើតមិនតន់ទេចំណន់នោះឡុងចន្ទថានេះបានកើតតន់ទេខ្ញុំឯងកើតមិនតន់ទេចំណន់ហ្នឹងឯងនិយាយនេះក៏កើតមិនតន់ណាហ្នឹងហើយតាមពុទ្ធអាត្មាក៏កើតមិនតន់ដែរគ្រាន់តែថាដឹងដោយការមើលតាមច្បាប់ក្បួនអីចឹងណាចឹងចំណន់នោះបើគេវេថាកថនទុសੰងគឺកណាត់សគេវេថាទុសੰងដល់ទៅពេលយើងមានຂណាត់បន្តក្រិតក្រំកាត់ឲ្យអីឲ្យត្រឹមត្រូវបើគេវេកថនចៃវរੰងសានិសੰងសੰងសង្កសៈទេមៈណាអាហ្នឹងចឹងហ្នឹងលោកថាប្រែថារុណោះបានដោយក្របានដោយកម្រមួយទៀតលោកប្រែថាពលសសើរគឺសរសើរចំពោះទៀនដែលទាយកទេយកាបានប្រុបបានធ្វើនេះគឺជាទៀនដែលប្រសើរវិសេសប្រសើរវិសេសសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់សរសើរដែរកុំចាំដល់ព្រះសម្មាសម្ពុទ្ធតែលោកសម័យឥឡូវក៏សរសើរដែរសរសើរស្អីគេញោមសរសើរថងថាញាតញោមខ្លះណាដល់ទៅពេលគាត់យូរយូរធ្វើកឋិនម្ដងឬក៏មួយឆ្នាំធ្វើម្ដងគាត់សម្រិតសម្រាំងមកណាស្បង់ចពោអីនឹងមុននឹងគាត់ទិញគាត់ខលសាកសួរអ្នកចេះអ្នកដឹងតើជាវកលៃណាទិញកលៃណាដែលគេកាត់ទៅត្រឹមត្រូវមានຂណាត់វាបន្តក្រត់ក្រំវាមិនខុសអីចឹងសុទ្ធតែសូវសួរដេញដោលអញ្ចឹងទៀតមានធម្មតាទេណាញោមគាត់ថាបើអាត្មាសួរទៅចេះញោមមកម៉េចបើទិញទៅទិញខុសក៏ខុសត្រូវក៏ត្រូវវាមានបញ្ហាស្អីថាទេមិនចង់ឲ្យលោកម្ចាស់គ្រប់អង្គលោកប្របាកណែអញ្ចឹងទៀតណាមានធម្មតាទេពីព្រោះគាត់ធ្វើធំដល់តែធ្វើធំអាប្រាក់សង្កត់ត្រៃក៏ធំដែរមានកឋិនមួយនោះគ្រាន់តែសង្កត់ត្រៃម្នាក់ឯង10,000ដុល្លារនោះហើយសង្កត់ត្រៃហ្នឹងបានទៅណាហ្នឹងកសាងទាំងអស់លោកបានម៉ានម្នាក់10,000ខ្មែរតាមមកចិត្តក្តៅចង់ឲ្យយកឲ្យវិញហីវិញនេះណាអារឿងប្រាក់សង្កត់ត្រៃនេះគឺជារង្វាន់សម្រាប់លោកទេអាហ្នឹងនោះអាត្មាមិនចង់និយាយតែនិយាយទៅថានិយាយដដែលនិយាយទៅថាលោកចង់បានមិនចង់បានស្អីទេតែបើឲ្យទាំងអស់ក៏ចេះតែយល់ដែរអានឹងធ្វើម៉េចបើគេឲ្យហើយនោះបើយើងបោះចោលគេថាយើងកំណត់វាមិនកើតចឹងមែនទេញោមណាអានឹងវាអញ្ចឹងហើយបើថាប្រាក់សង្កត់ត្រៃយើងបែងឲ្យដាច់ម្ចាស់បុតនឹងហ្នឹងយើងសរសេរខ្លួនឯងចាំប្រគល់ឲ្យអាចារ្យគណៈកម្មការប្រកាសឧបមាថាប្រាក់សង្កត់ត្រៃ10លានឧទាហរណ៍ក្នុងចំនួន10លាននោះខ្ញុំសូមបែងចែក9លានកសាង1លានទុកប្រកេនប្រសងនិយាយឲ្យវាលយអញ្ចឹងទៅឯងនៅសង្កត់ត្រៃ10លានជូនគណៈកម្មការទាំងអស់ធ្វើអីធ្វើទៅអាចារ្យខ្លះឲ្យលោក15,000ប៉ុណ្ណឹងបើមិនអាចារ្យវត្តនេះទេអាចារ្យវត្តគេណានៅនោះឬមើលណាបើមិននិយាយមិនដឹងរឿងទេនិយាយបើនោះបានទៅមើលមុខអេមួយម៉ាត់មួយគីឡូណាលោកនេះណាសំដីលោកនេះមួយម៉ាត់មួយគីឡូណាប្រាប់ឲ្យកុំចេះហ៊ានមើលមុខហើទៅបញ្ជួយស្នែទៀតនេះយាយនេះវិញក៏ម្ចាស់បើក្មេងរត់តាមឡុងចន្ទថាបកាច់មូនួមនេះបិណ្ឌបើចំណាស់នេះអីហ៊ានតរត់តាមអីណាថាបីទោះចេញក្អួតណាងាននេះឧទាហរណ៍ទេមុខនេះទៅរស់ស្អីយ៉ាងច្រើនទៅធូបមកដុំអីវិញអេមកស្អប់អ្នកទៅលេងវត្តខ្លះថ្ងៃសិលអី
ៅថ្វាយកុំលៃកើតលៃកើតគុណមានធូបឯងសំដុំថ្ងៃសិលគុណមានធូបឯងសំដុំអាថាអត់អីទេញោមយោទៅដល់កេះប្រាប់យាយនោះទៀតអូយគុណចន្ទថាទេសនាគេបានសារដកច្រើនសិទ្ធធូបទៅសំគុណមានធូបឯងគុណសំដុំដែរមើលដកតាមនុស្សមកគុណមានធូបឯងសំដុំដែរមើលដកតាមនុស្សមកក្រោយគុណមានធូបឯងសំដុំហើយមានតែ111ឯងឆ្ងាញ់សំពីកញ្ចប់មើលយើចេញមកអត់ណោយទៀនមកមែនណាគ្មានអីឲ្យលោកអីម៉ាន់តិចប៉ុន្តែនិយាយចេញមកគឺថានិយាយពីថាអស់ងើកមកគាត់ណាហ្នឹងហើយអូចូលចាត់លោកចេះសុំលោកចឹងហើយត្រង់លោកទៅសុំញោមឯងបានអីចឹងញោមឯងឲ្យលោកតាអាពេលមានរវល់សូនមនសូនអីបើហ្នឹងឲ្យ10000ទេបើហ្នឹងកណ្ដឹងឲ្យបើថាអាពេលអត់សូនមនសូនអីឲ្យគាត់ដើរជួបមើលមុខស្រួលគេម៉ូតូចង់កាត់មេជើងឯងបាយទៀតនោះស្រួលមិនមិនស្រួលទេកុំថាលោកមិនដឹងរឿងវត្តនោះដល់ពេលមានធរៈមានអីអាញឹមដូចគិនកណែស្វែងគឹមនឹកម៉មណាម្ចាស់ថ្លៃហើយទៅណាទៅណាធ្វើដោយលោកមិនដឹងរឿងអើយឡងចាន់ថាដឹងរឿងច្រើនម៉មណាកុំចេះហ៊ានហ្នឹងហើយកណែអាពេលមានទុកមានធរៈត្រូវការមន់សូត្រមន់ឲ្យកូនគាត់មកពីម្ពិញអីទៅណាថ្ងៃមុនមន់សូត្រឲ្យកណែអត់បានលោកមន់សូត្រឲ្យកូនម្ដងឲ្យកុំទៅណាទៅនេះសូត្រឲ្យច្រើនគុណចាស់សូត្រថោះព្រោះមកមកបញ្ចូលបន្តិចលោកសូត្រងប់ចោលសូត្របានបាន10រៀលបាយអី12000ណែចឹងចឹងមកនេះលោកអត់បានម៉េចដល់ញោមហើយញោមឲ្យគ្នា50000ទេបាត់មកងប់ស្អីមន់សូត្រជិតងប់ហ្នឹងបើថាអត់ប៉ុណ្ណឹងថាទេសាច់សសឯងវិញលេងខ្សែកខ្សែដៃប៉ុណ្ណាណៃធ្វើដូចស្លាប់យកទៅបានខ្សែកយាយនោះវិញពាក់នោះខំពាក់ទៅដូចយកទៅបានហ្នឹងខ្សែកហងកវលហងអីហងធ្វើដូចស្លាប់យកទៅបានយកល្អដោះប្រកែងលោកឲ្យហើយមកមកទុកទៅអីមកស្លាប់ទៅយកទៅបានដែរឡឹងទុកទៅស្អីចង់និយាយមែនតែនិយាយទៅចេះជ្រុលណាទៅណានិយាយឲ្យត្រង់អញ្ចឹងញោមគណាហើយមិនខ្លាចគេខឹងទេអ្នកស្ដាប់រាល់ថ្ងៃមានអ្នកក្រៅប្រទេសមានអ្នកក្នុងប្រទេសព្រមានអ្នកជេរមានអ្នកសរសើរតាមវិសុវិមិទ្ធុមិទ្ធុអាស្ដាប់តាមភេកនេះមានអ្នកជេរមានអ្នកសរសើរតែឡុងយ៉ាន់ថានៅតែឌឺអញ្ចឹងគេថាមុខនឹងលោកមុខលោកឌឺតែមើលចេះឌឺមើលចេះមើលអញ្ចឹងឌឺតែមើលអញ្ចឹងឌឺហើយហើយបើមើលចេះអត់ឌឺទេមើលចឹងអត់ឌឺទេអាមើលបើកផ្នែកតិចតិចទេអត់ឌឺទេប៉ិនអាហ្នឹងបើបាត់លុយឃើញច្បាស់ណាអាបើកផ្នែកតិចតិចទេណាតែបើឡុងញ៉ាំថាចេះហ្នឹងគេថាឌឺពេលមនុស្សមិនចេះឌឺទេតាំងពីកំណើតមកថាចឹងមកពោះខូចជាងគេគេថាបាន8អ្នកខូចជាងគេហ្មងកាលនៅបសោណានេះអត់ធម្មតាទេម៉ែស្លអានោង10ដងជះចោលទាំង10ដងនោះកុំចេះហ៊ានណាប៉ិនដល់ពេលប៊ូហើយអីហើយម៉ែឪស្រឡាញ់ជាងគេវិញណាអញ្ចឹងវិញកូនខូចពីក្មេងដល់ពេលធំឡើងដឹងក្តីស្អាតក៏ស្អាតទៅឯងស្អាតវិញខ្មាស់ញោមពេញដល់លោកអើយលោកមើលញោមពេញក៏មើលមុខខ្មាស់ហ្មងនឹងហ្នឹងមិនសូវស្អាតមកណាមកមុំអញ្ចឹងដែរណាហើយដូចថាបានមកបានក៏អ្នកចិត្តអ្នកខាងគេចូលចិត្តស្រឡាញ់ប៉ិនអ្នកជេរក៏មានដែរហ្នឹងវាមានមកក្ប្លេគ្នាហ្នឹងហើយប៉ិនតាមដំណើរហ្នឹងហើយជីវិតសត្វលោកកើតមកដោយកម្មណាញោមណា
រស់ច្រើនខែឆ្នាំចូលចាំទុកនៅអបរំបត់ភ្ងាកំអោយល្ងងខ្លៅសងគុណម៉ែឪនោះទៅប្របីចំណងមេលបារៀបការកូនចៅអញ្ជើញញាតផៅឲ្យពូឲ្យជ័យស៊ីការសបាយចាយប្រាក់ចងដៃធ្វើការ10ថ្ងៃចងដៃតាការមួយអស់អាលីងហ្មងហើយមែនញោមឃើញត្រូវទៀតគ្នាការឥឡូវនេះមិនដូចការពីមុនទេកាលពីចំណន់នោះណាខ្ញុំក្រែងញោមកើតអត់តាន់មិនដឹងបើអាត្មាកើតអត់តាន់ចំណន់ហ្នឹងកាលពីចំណន់នោះណាអត់តាន់មានបាសអត់តាន់មានអីទេការនៅចាក់វីដេអូទេកាលហ្នឹងញោមឯងនៅទូយទូយទេចំណន់នោះចងដៃការតាម15000ឯងស៊ី2អ្នកប្តីប្រពន្ធហើយដាក់កូនទៅមួយទៀតហើយបានវិច2មុខទៀតសំឡងឃើញទេឥឡូវនេះប្រហែល10រៀលខ្មាស់គេទៀត10ដុល្លារណាឃើញទេអញ្ចឹងណាញោមសម័យឥឡូវនេះនឹងសម័យឥឡូវនេះគឺមិនធម្មតាទេអញ្ចឹងខុសពីមុនឆ្ងាយមកណាការងាររាល់ថ្ងៃបើមានការងារធំដុំវាចេះតែមានលុយមានកក្រាន់បើហើយបើថាការងារយើងវាកប៉ិចកប៉ុកទេអានឹងវាវេទនាហើយប្រាក់ចំណូលក៏តិចហានតាការ3រោងប៉ុន2រោងហាន់ណលាយអស់លីងហ្នឹងមកគ្មានសល់1000ទុកចាក់កតុយលេខទេហាន់ហើយអស់ហើយឃើញទេអានឹងអញ្ចឹងទេការងារអីក៏ដោយញាតញោមអើយខំធ្វើទៅរោគតិចក៏ដោយច្រើនក៏ដោយដូចជាការលក់ដូរអីឲ្យតសុចរិតត្រឹមត្រូវធ្វើប៉ុនខ្លះធ្វើទៀនខ្លះកសាងខ្លះបាំងស្គលខ្លះជូនអ្នកកំសត់អត់ឃ្លានអ្នកសុំទៀនខ្លះសល់ប្រហែលលេងទុយលេខខ្លះគឺណាចេះតែនេះទៅ